អពីប្រទេសបង្ហាញបណ្ណបាទទាំងសម្ភារៈដែលយើងបានយកមកធ្វើទៀនថ្ងៃនេះផងកុំភ្លេចខ្ញុំណាបាទសម្ភារៈទាំងប្រមាណបង្ហាញទាំងប្រមាណប្រទេសទាំងអស់បាទតាំងចិត្តប្រទេសដល់ប្រសងជា1 2 3បាទខ្ញុំគួយតាមសម្រួលចាំប្រាប់ប្រសងបតានមោទនីបាសកូលអតិកសលជាតលបបការិជនរបស់ជាតិយើងពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាជាមកធ្វើទានរក្សាសីលនិងភាវនាអរយកាលពីថ្ងៃថ្ងៃនេះចាប់តាំងពីវេនបានទី1របស់បានវេនទី2ដែលមានលោកអាចារ្យអមកសេនជាមេវេនចាំនៅនេះម៉ោង11ដល់2ទីមានធនសិក្ខាមកយកគណៈព្រះអង្គសូមរវត្តព្រះសូមរំលឹកធម៌ខ្លួនឯងផងរំលឹកធម៌ដល់ញាតិញោមផងធម៌ដែលយើងត្រូវរំលឹកទៅខែមន្តសន្តរដូវបុណ្យភ្ជុំបិណ្ឌហ្នឹងឬក៏បុណ្យកាន់បិណ្ឌហ្នឹងមានធ្វើខ្លះយកអត្តញូកតញ្ញូកតវិទីកតញ្ញូប្រតិដង្គុណកតវិទីប្រតិធ្វើតបអ្នកដែលបានធ្វើគុណចំពោះយើងមានមេត្តាបៃតាចិត្តោចិតាចាស់ពុទ្ធាចារ្យគ្រូអបជាយាចារ្យអ្នកដឹកនាំគ្រប់គ្រងគូឃុំស្រុកខេត្តប្រទេសដែលគ្រប់គ្រងដោយធម៌ព្រោះយើងបានសុខបានចម្រើនព្រោះតែជាអ្នកមានគុណយើងជាពិសេសគឺរដ្ឋាភិបាលអាមេរិកដែលបានយកយើងមកអនុញ្ញាតឲ្យយើងរស់នៅស្រុកនេះមានសិទ្ធិស្មើភាពដូចជាជនជាតិដទៃដូចជាជនជាតិដែលកើតនៅក្នុងស្រុកអាមេរិកហ្នឹងអង្គលោកទាំងអស់ហ្នឹងក៏ជាអ្នកមានគុណចំពោះយើងអរថាបបបការីជួនបបបការីជួននេះប្រតិជួនដែលបានធ្វើអំពើល្អក៏លើយើងមុនគេហៅថាបបបការីជួនអញ្ចឹងការដែលធ្វើបុណ្យដើម្បីជួនទៅដល់បបបការីជួននោះមានអ្នកស្លាប់ក៏មានមានអ្នករស់ក៏មានដែរខ្ញុំណាឬក៏បុណ្យទីចំពោះទៅអ្នកស្លាប់អ្នករស់មកចាយបានយកបានបានទាំងអស់បានទាំងណាជូនទាំងអ្នកសុខខាជាអ្នកទទួលចំពោះអ្នកស្លាប់យើងឧទ្ទិសចំពោះអ្នករស់យើងសាយយើងចែកយល់មកណាដូចជាយើងសូត្រធម៌អាការសថាចំពោះចំយើងយើងចែកបនចែកកសលដល់យើងទាំងអស់គ្នាអញ្ចឹងការដែលចែកបនចែកកសលចំពោះអ្នករស់នៅឯកណាបយើងចែកបុណ្យចែកកសលដល់អ្នកដតីដែលរស់នៅគេនឹងបានបុណ្យហើយបុណ្យនឹងនឹងត្រឡប់មកយើងវិញសុខាសទាតាមេធាវីសុខังសោអធិកេយតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកឯទៀតហើយរំលែកបាននៅសេចក្តីសុខនោះមកខ្លួនវិញមានន័យថាបើយើងឲ្យសុខគេគេឲ្យសុខយើងអញ្ចឹងបើយើងឲ្យទុកគេទុកយើងគេឲ្យទុកយើងវិញយំណាយើងជេរគេគេជេរយើងវិញបើយើងរីកួនគេគេរីកួនយើងវិញ
បើយើងចោតប្រកាន់គេគេចោតប្រកាន់យើងវិញទៅវិញទៅមកអវិរិយអ្នកវិរិយនេះយល់មកពីមិនរងាប់ឯការចោតពីកាលណាបើយើងធ្វើល្អគេធ្វើល្អចំពោះយើងវិញហ្នឹងមិនមែនពីទេណាយល់មកគឺការសាងបុណ្យសាងធ្វើល្អរវាងគ្នានឹងគ្នាប៉ុន្តែបើយើងធ្វើអាក្រក់គេធ្វើអាក្រក់មកយើងវិញអាហ្នឹងគឺការចោតពីឯការចោតពីហ្នឹងលោកព្រៀបដូចជាស្អីខ្ញុំការចងពៀនឹងអត់ចេះចប់ទេហើយលោកព្រៀបបីដូចជាពុះហើយនឹងសកាខ្ញុំដែលឃើញពុះហើយសកាណាសកាអត់ដឹងស្គាល់ផងតើសកានឹងដូចជាឆ្កែចឹងប៉ុន្តែតោជាឆ្កែខ្ញុំហើយរួមវាវែងវែងរួមវាសរួមវាប្រភេទសរជាកោណាស្អាតស្កានៅក្នុង Facebook មានវីដេអូរឿយរឿយណាពួកហេសការខាងគ្នាយកនៅក្នុង YouTube ពីនោះអត់ធំនេះពីនោះមិនមែនគ្រាន់តែសត្រូវធម្មតាតែសការនោះគឺស៊ីពស់តែម្ដងអូខាងស៊ីហ្មងណាយកពួកអីក៏ដោយគឺអត់ឈ្នះសការទេអូពស់លឿនតែណាក៏ដោយសការនោះលឿនជាងពស់ទេជើង4ប៉ុន្តែហោះលើមេឃហ្នឹងស្អីហោះតែលើកណាចាំថ្ងៃណាផ្ញើ Facebook ក៏ឲ្យញោមមើលម្ដងស្ការនឹងជាហោះអើជើងពួនអត់មានស្លាបទេប៉ុន្តែខាងជាមួយពោះហោះឡើងលើមកកាយចាប់ពោះហើយនៅស្ការនៅក្នុងរឿងព្រះពុទ្ធសាសនានឹងនិយាយពីការខាងគ្នាពោះកាលណាបើខាងស្ការនឹងការនឹងសង្ហោចិត្តងប់ពោះនឹងរួតទៅរកឆ្នាំយកមកឲ្យស្ការនឹងចូលអូនខាងនឹងស៊ីវាមកគួយហើយមានកម្លាំងរស់ឡើងវិញខាងនេះទៀតអូពោះមកបណ្ដាស្ការក៏អញ្ចឹងដែរខាងចុះខាងឡើងខាងចុះខាងឡើងប៉ុន្តែក្នុងរឿងដែលយើងឃើញចាក់ដែរពោះឲ្យស្ការនឹងស្ការខាងពោះងាប់ទៅហើយវាស៊ីហើយស្ការនឹងប្រកែកែខាងពោះខាងក្បាលក៏ខាងខាងខ្លួនក៏ខាងដែរអត់មានខ្លាចទេហើយទីណាពួកខាងសកានឹងយ៉ាងណាក៏ដោយវាអត់មានរលាកឬក៏មានពឹសមានអីចូលខ្លួនវាអត់ហ្នឹងវាមានពឹសហើយបានទៅខំមិនដឹងតែមានពឹសយ៉ាងណាប៉ុន្តែឃើញនៅក្នុងវីដេអូហ្នឹងទោះបីពួកខាងយ៉ាងណាក៏អត់ឃើញសកានឹងសងំដូចយូរសងសាយវាមានឆ្នាំកាពីវាមានរឿងមិនដឹងថាបងគេថាសាច់របស់វាហ្នឹងវាមិនអាចឲ្យពស់នឹងខាងទៅហើយមានពឹសមានអីចូលទៅក្នុងហ្នឹងអត់ឃើញទេញោមពេញចូលហើយមានខាងពូងងប់ទៅនឹងពូចូលមកនឹងជាធម្មជាតិណាធម្មជាតិវាជាងរបស់ណាដោយជួយអត់ជាងជ្រូកអត់មានតែសាយខាងមុខទៅខាងក្រោយដល់ខាងណាបានជ្រូកពីចិត្តពលចិត្តចឹងលោកនិយាយប្រៀបធៀបពូហើយនឹងសកាហ្នឹងកាលណារបស់ខាងសកានឹងសកាសងល់ដេកដួលខាងលែងកើតពូហ្នឹងចាំឲ្យសកាហ្នឹងមានកម្លាំងខាងទៀតឬក៏យកឆ្នាំហ្នឹងឲ្យតាមខាងជីចឹងណាយោហេតុការក៏ដូចគ្នាចឹងដែរខាងចុះខាងឡើងខាងចុះខាងឡើងអត់មានចប់និយាយពីការចងពៀណាយោណាការចងពៀហ្នឹងឯងធម៌នៃពុទ្ធសាសនាហ្នឹងឥឡូវរដូវនេះគឺរដូវភ្ជុំបិណ្ឌចន្លោះមកយោ12រដូវភ្ជុំបិណ្ឌរដូវកាន់បិណ្ឌគឺយើងរំលឹកអំពីធម៌ធម៌នៅក្នុងភ្ជុំបិណ្ឌគឺភ្ជុំបិណ្ឌមានន័យថាម៉េចយោណាព្រះយេស៊ូវនៅក្នុងភ្ជុំបិណ្ឌនឹងមានច្រើនហើយធម៌ជាសង្ខេបសង្ខេបដែលយើងធ្វើភ្ជុំបិណ្ឌក្តីមកភ្ជុំបិណ្ឌក្តីហ្នឹង
គឺមានតែ3យមមានតែទានមានតែសិលហើយនឹងធារនាមានអីលើសពី3ហ្នឹងទេសង្ខេបយមព្រោះតែអធិប្បាយទស្សនាក្នុងរឿងទាំង3ហ្នឹងមានច្រើនណាស់ពិបាកយល់ពិបាកនឹងប្រតិបត្តិអប់រំកាយវិជ្ជាចិត្តទៅតាមទ្រឹស្ដីទាំង3ហ្នឹងក្នុងមួយជីវិតរបស់យើងហ្នឹងដើម្បីសេចក្ដីសុខរបស់យើងនឹងឯងអញ្ចឹងបានខ្ញុំបាននឹងមានន័យថាទី1ជាបុណ្យប្រពៃណីតាមរបៀបព្រះពុទ្ធសាសនាប្រពៃណីនៃព្រះពុទ្ធសាសនារបស់ខ្មែរយើងគឺមានរយៈពេល15ថ្ងៃពីថ្ងៃ100ខែភទ្របទរហូតដល់ថ្ងៃ1400ខែភទ្របទហ្នឹងហៅថាបុណ្យកាន់បានឬក៏បានវេនកាន់បានព្រោះញោមម្នាក់ម្នាក់ហ្នឹងមកកាន់បានតាមវេនមួយមួយមិនសមញោមដល់សិផាតថ្ងៃនេះញោមអាចារ្យអមកសេនិងញាតិញោមបបសាផ្សេងផ្សេងទៀតចឹងទៅយើងកាន់វេនហើយញោមខ្លះមិនមានវេនទេគេថាវេនណាក៏ញោមកាន់បានដែរឃើញមកទី1ទី2ទី3ទី4រហូតដល់ទី14ក៏អត់មានខុសអីដែរអត់មានខុសដែរពីព្រោះអីពីព្រោះថាការកំណត់ដាក់វេនហ្នឹងគឺគ្រាន់តែបែងចែកឲ្យគ្រប់14ថ្ងៃគ្រប់15ថ្ងៃអញ្ចឹងទៅបើមិនបែងចែកអញ្ចឹងទេគេថាយើងយកមិនប្រកាន់វេនរៀងរៀងខ្លួនថ្ងៃខ្លះអត់ចង្ហាន់នោះចង្ហាន់ត្រូវដាក់វេនជួយយើងយកឲ្យប្រកាន់វេនហើយបើថាយើងយកចេញមករាល់វេនឬក៏វាមួយណាដែលយើងចង់មកក៏អត់មានខុសដែរតាមគឺដីនៃព្រះពុទ្ធសាសនាគឺថាយើងមានសទ្ធាប៉ុណ្ណាយើងធ្វើប៉ុណ្ណាមានសទ្ធាមួយថ្ងៃធ្វើមួយថ្ងៃមានសទ្ធាពីរថ្ងៃធ្វើពីរថ្ងៃមានសទ្ធា15ថ្ងៃធ្វើ15ថ្ងៃអ្នកណាមួយបង្ខំយើងអ្នកនឹងខុសហើយយើងមកណាកាលណាយើងធ្វើបុណ្យតាមគេបង្ខំទៅបានបុណ្យនេះយើងពីព្រោះអីពីព្រោះចិត្តរបស់យើងកាយរបស់យើងវិចាររបស់យើងវាអត់ទៅដោយសុខសាដោយសុខចិត្តហ្នឹងញោមចឹងធ្វើទៅជាតោះចេះតោះចុះមិនតែស្រាគេបបួលតែស្រាគេបបួលគេប្រខំគេទៀងណាញោមអត់បានចឹងហើយបន់កាត់ឡើងច្រើនដោយសារអំពីសទ្ធាកាត់ចេញពីបេះដូងរបស់ខ្លួនឯងផ្ទាល់ក៏ហើយយើងយកពុតវាសាបានទទួលសម្បត្តិពីព្រះសង្ឃពីគណៈកម្មការនឹងទោះបីជាសម្បត្តិនឹងដាក់វេនយ៉ាងណាក៏ដោយមិនមានថាសម្បត្តិនឹងបខំឲ្យយើងយកធ្វើតាមនឹងទេថាយើងមានសទ្ធាធ្វើតាមនឹងក៏ធ្វើទៅក៏មិនធ្វើតាមនឹងក៏មានពីណាទៅបខំយកហើយក៏មិនបានបានតាមដែរយើងក៏ទៅប្រាប់យើងថាវត្តយើងមានទូរទីប្រាប់ថាថ្ងៃនេះបុណ្យនេះអនុបុណ្យនោះហើយអ្នកនេះនៅកន្លែងនេះអ្នកនោះនៅកន្លែងនោះអញ្ចឹងថ្ងៃខែឆ្នាំធ្វើស្អីខ្លះអញ្ចឹងព្រោះអញ្ចឹងបន់គឺតាមសទ្ធាយកមានសទ្ធាប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងកុំចោលបន់លើសពីកម្លាំងទឹកចិត្តរបស់ខ្លួនឯងនឹងវាពិបាកចិត្តដូចកាលណាពិបាកចិត្តនឹងវាមិនសូវបានបន់ដល់យំព្រោះអញ្ចឹងទី1យើងកាន់បន់យើងខ្ញុំបន់ហ្នឹងគឺដើម្បីហើយយាញោមមានសាមគ្គីជាតិសាមគ្គីជាតិហ្នឹងមានន័យថាយើងទាំងអស់គ្នាហ្នឹងធ្វើបុណ្យទាំងអស់គ្នាធ្វើបុណ្យនៅវត្ត
ជាមួយនឹងប្រសងជាមួយនឹងជនប្រតិណឆៃនឹងនៅស្រុកខ្មែរគឺយើងធ្វើនៅស្រុកបរទេសគឺយើងធ្វើដែរនឹងគឺជាការសាមគ្គីជាតិរបស់យើងក៏គេធ្វើធ្វើតាមដំណងរបស់ព្រះសាសនាយើងធ្វើដើម្បីបានបានបានកសលខ្លួនឯងសំសំសេចក្តីសុខសេចក្តីចម្រើនខ្លួនឯងនឹងទី2នឹងមកព្រោះកាលណាដែលយើងធ្វើបានហើយគឺយើងបានសុខបានចម្រើនរបស់ខ្លួនឯងកើតមាននៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃឃើញតែបានឃើញតែកសលឃើញតែអំពើល្អឃើញតែទ្រឹស្ដីនៃពុទ្ធសាសនាអំពីសុខសន្តិភាពយើងរស់នៅប្រកបដោយសុខសន្តិភាពអញ្ចឹងយើងបានបាននឹងគឺបានបានខ្លួនឯងនឹងទី2យល់មកហើយទី3គឺការអតិកសោជូនទៅដល់បុព្វការីជូនរបស់យើងអ្នកដែលស្លាប់ទៅមេត្តាបៃតាបុព្វការីជូននឹងយន្តការទាំង7សំណាញ់ពេលហ្នឹងគឺយើងរលឹកនឹកឃើញហើយភរិយាស្វាមីម៉ែឪឈ្មោះអីមានពរសម្បល់យ៉ាងណាយ៉ាងណាគឺយើងនឹកឃើញនៅពេលហ្នឹងឯងពេលផ្សេងផ្សេងយើងនឹកឃើញដែរប៉ុន្តែមិនសំខាន់ដូចពេលហ្នឹងទេយល់មកពីពេលហ្នឹងយើងនឹកឃើញខ្លាំងណាស់ព្រោះនឹកឃើញខ្លាំងគឺព្យាយាមលះបង់ពេលវេលាព្យាយាមលះបង់ទ្រព្យសម្បត្តិព្យាយាមធ្វើបុណ្យធ្វើទានរក្សាសិលពីវេលាដើម្បីអត់ទេជួនទៅដល់គាត់ទាំងអស់នោះឯងទី3ហ៎អញ្ចឹងអត្តន័យនៃបុណ្យកាន់បាននិងបុណ្យខ្ញុំបាននឹងមាន3យ៉ាងងាយធំធំទី1គឺដើម្បីសាមគ្គីជាតិទី2ដើម្បីសន្សំបុណ្យកុសលរបស់យើងដែលយើងរស់សពថ្ងៃពឹងទៅលើបុណ្យកុសលអំពើល្អរបស់យើងនឹងហើយទី3គឺដើម្បីឧទ្ទិសកុសលជូនទៅដល់បុព្វការីជូនរបស់យើងព្រមទាំងចែកបុណ្យកុសលទៅដល់ញាតិមិត្តដទៃដែលនៅរស់នៅឡើយអញ្ចឹងយើងចែកបុណ្យផលយើងឧទ្ទិសផលបុណ្យផលនេះយល់មកអញ្ចឹងសូមចម្រើនពរប៉ុណ្ណឹងហើយសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានខំប្រឹងធ្វើកុសលភាវនាចាប់តាំងពីថ្ងៃទី1បាន1រហូតមកដល់ថ្ងៃនេះគឺបាន2សូមអស់លោកទាំងអស់ដឹងឮហើយទទួលយកនូវបុណ្យកុសលអំពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភព3ខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកម្មសុខកម្មចម្រើនតទៅទៀតម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងធ្វើបុណ្យនៅក្នុងឱកាសខែមន្តសន្តនៅបុណ្យជុំបុណ្យនេះសូមបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ